กาลที่ปรีนี้มิ้งกัสก็มือกูรุ่นในจังสบายดีๆในไอจุนบัตรได้สัญญาหนุ่ยปุ๊กเกย์ประกอบตัวบอจิ้มจิ้มชีวิตได้การจิ้มจิ้มสัตว์กังงานนั่งจกสุดวิ่งจกตุลุ่นในไอทีมสารปุ๊กเกย์มันมีทรัพย์สมบัติจราหนุ่ยเต้แต่ปุ๊กเกย์รุ่นในได้สุดแห่งมือกูนั่งสกายดีๆថ្ងៃមួយមានសត្វកង្កែបថ្មីមួយក្បាលបានហើរចូលទៅរស់នៅជាមួយសត្វកង្កែបរបស់ពួកគាត់ដោយប្រពន្ធមួយគូនេះមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលពួកគេបានឃើញសត្វកង្កែបមួយក្បាលនេះចូលមករស់នៅហើយសត្វកង្កែបមួយក្បាលនេះតែងតែចេញពងមកជាពងមាសយ៉ាងភ្លឺចែងចាំងជារៀងរាល់ថ្ងៃមួយថ្ងៃសត្វកង្កែបតែងតែបញ្ចេញពងជាមាសសត្វចំនួនមួយមិនយូរប៉ុន្មានប្តីប្រពន្ធទាំងពីរនាក់ក៏បានកែប្រែជីវភាពគ្រួសាររបស់ខ្លួនឲ្យមានជីវភាពធូរធារជាងមុនទាំងតែពួកគេមិនដាច់ធ្លាប់ស្រមៃថាពួកគេបានរស់នៅបែបនេះឡើយប៉ុន្តែពួកគេបែរជាមិនសប្បាយចិត្តទៅវិញព្រោះគេចិញ្ចឹមចិត្តអត់ធ្មត់និងទទួលបានសិតតែមួយក្នុងមួយថ្ងៃនឹងមិនបានឡើយថ្ងៃមួយកសិករជាប្តីបាននិយាយទៅកាន់ប្រពន្ធខ្លួនឯងថាអ្នកម៉ែវាសត្វកង្កែបរបស់យើងនេះហេតុអ្វីក៏វាចេញពងតែមួយក្នុងមួយថ្ងៃដូច្នោះចាំហាក់បីដូចជាឆ្កល់ខ្លាំងណាស់ពេចមែនហើយឯងខ្ញុំក៏ឆ្កល់ដូចគ្នានោះដែរហេតុអ្វីក៏វាមិនចេញមកច្រើនដូច្នោះបើចេញមកច្រើនវាកាន់តែចំណេញច្រើនហើយពេចមែនហើយឯងសត្វកង្កែបរបស់យើងនេះមើលទៅប្រហែលជាមានសត្វពេញខ្លួនតែម្ដងហើយហេតុអ្វីក៏យើងត្រូវចាំយកសុទ្ធតែមួយក្នុងមួយថ្ងៃដូច្នោះបើសិនជាយើងវាស់ខ្លួនរបស់វាហើយយកចេញមកទឹកអស់តែម្ដងទៅនោះជាមិនចាំបាច់រងចាំរហូតដល់វាចេញពងនោះទេខ្ញុំយល់ស្រាវគំនិតមួយនេះបើដូច្នោះយើងគួរតែចាប់ដើមនៅថ្ងៃស្អែកតែម្ដងទៅស្អែកឡើងពួកគេក៏បានសម្លាប់កង្កែបនោះប៉ុន្តែពួកគេមានការតក់ស្លុតជាខ្លាំងនៅពេលដែលពួកគេមិនបានឃើញមាសអ្វីទាំងអស់ក្រៅពីដូចសត្វកង្កែបដទៃទៀតហើយសម្បីតែសត្វមាសដែលធ្លាប់បានទទួលពីមុនក៏លែងមានដែរហឺម៉ែវាហេតុអ្វីក៏សត្វកង្កែបនេះខាងក្នុងគ្មានមាសដូច្នោះឯងសុខខ្ញុំឲ្យខ្ញុំទៅសួរអ្នកណាទៅបើយើងនេះទាំងពីរអ្នកគិតដូចគ្នាហើយនោះហើយប្រហែលជាយើងនេះគិតខុសហើយមួយចោះសុបីតែពងក៏គ្មានមាសដែរបើដូច្នោះនោះយើងខាតហើយបើទុកវាមួយថ្ងៃមួយយើងមិនចំណេញជាងទេអីនេះមកពីគំនិតរបស់ឯងនេះឃើញទេឥឡូវនេះខាតទាំងអស់សុបីតែអ្វីក៏គ្មានដែរមានតែយកងានេះយកទៅធ្វើម្ហូបតែប៉ុណ្ណោះបានហើយវាហួសពេលហើយមិនបាច់ចាំបន្ទោសអ្នកណានោះទេបើពីយើងខ្លួនឯងទាំងអស់គ្នានឹងលោភលន់ពេកឥឡូវនេះឃើញទេខាតទាំងអស់សូម្បីតែមួយថ្ងៃមួយក៏មិនបានដែរប្តីប្រពន្ធទាំងពីរក៏លែងបានទទួលបានសុខមាសពីសត្វកង្កែបនោះទៀតទៅដោយក្តីលោភលន់ហួសប្រមាណដែលធ្វើឲ្យពួកគេទទួលបាននូវសេចក្តីវិនិច្ឆ័យនៅទីបញ្ចប់